ទាំងសកលជនជាទីគោរពអង្គភាពព័ត៌មាន Fresh News សូមជូនព័ត៌មានបន្ថែមជុំវិញប្រតិបត្តិការបង្ក្រាបការជួញដូរគ្រឿងញៀននិងប្រើប្រាស់គ្រឿងញៀននៅ Karaoke Obama ក្នុងខេត្តព្រះសីហនុដោយក្នុងនោះចាប់ខ្លួនមនុស្ស150នាក់ដែលភាគច្រើនជាជនជាតិចិននិងដកហូតថ្នាំញៀនបានមួយចំនួនធំកម្លាំងគណៈបញ្ជាការឯកភាពខេត្តព្រះសីហនុដឹកនាំដោយលោកគូចចម្រើនក្រុមការសម្របសម្រួលពីតំណាងអយ្យការអមសាលាដំបងខេត្តនៅវេលាម៉ោង 3:00 ទៀបភ្លឺថ្ងៃទី25ខែកក្កដាឆ្នាំ2019បានបើកប្រតិបត្តិការចោបបង្ក្រាបករណីជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅក្នុងការ៉ាអូខេអូប៉ាម៉ា KTV ស្នងការនគរបាលខេត្តព្រះសីហនុលោកឧត្តមស្នេហ៍តូចជនរិនបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2019ប្រតិបត្តិការដែលដឹកនាំដោយលោកគូចចម្រើនអភិបាលខេត្តនឹងជាប្រធានគណៈកម្មការឯកភាពខេត្តនេះកំពុងជំនាញបានខ្វាត់ខ្លួនមនុស្ស150នាក់ស្រី48នាក់ដែលមនុស្សទាំងអស់នេះ 95% ជាជនជាតិចិនបាទតាមឧត្តមស្នេហ៍ស្នងការក្នុងរំវង់ប្រតិបត្តិការខាងលើបានដកហូតជ្រុញសម្រាប់ប្រើគ្រឿងញៀនចំនួន35ជ្រុញនិងគ្រឿងញៀនប្រភេទខេតាមីនមួយចំនួនធំផងដែរលោកឧត្តមស្នងការបានបញ្ជាក់ថាមនុស្សទាំង150នាក់ដែលត្រូវបានចាប់ខ្លួននេះរហូតមកទល់ពេលនេះកំពុងសមត្ថកិច្ចជំនាញកំពុងធ្វើការបែងចែកឲ្យបានច្បាស់លាស់រវាងអ្នកធ្វើការអ្នកបម្រើអ្នកចូលកំសាន្តនិងអ្នកប្រើប្រាស់ដែលចែកចាយគ្រឿងញៀនដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង